គឺរវាងរយន្តម៉ាក Nissan បាទដូចជាពណ៌កដោបំែខាងលើបាទជាមួយនឹងរយន្តនេះដូចជាម៉ាក Tundra បងប្អូនបាទតែ Tundra សេរីទៀតបាទពណ៌សដែលមានបិទបាទស្លាកជាហោនៅខាងលើហ្នឹងបាទបណ្ដាលឲ្យប៉ះគ្នាញ៉ាំពេញដំផឹងបណ្ដាលឲ្យមានរោងការខូចខាតផងដែរតែមនុស្សអត់មានអ្នករោងរបួសទេបងប្អូនប្រិមត្តបាទអានេះគឺជារយន្ត Tundra ពណ៌សខាងលើបងប្អូនបាទផ្លាកលេខភ្នំពេញ PBE បាទ33.97ប្រហែលបងប្រិមត្តបាទតាមប៉ាក់ជាមួយនឹងរយន្ត Nissan ពណ៌ដូចជាពណ៌កដោបំមិញបងប្អូនប្រិមត្តបាទខ្ញុំមកតនដឹងដែរបាទហើយលើភីគីទាំងសងខាងកំពុងតែចរចាគ្នាផងដែរបាទហើយផ្នែកនៃការខូចខាននៃរយន្ត Tundra នេះគឺខ្ទេចកប៉ិតខាងមុខបងប្អូនប្រិមត្តបាទអើខ្ទេចមកទីមកពួកអីនឹងលបោតភ្លើងខ្វាហើយនឹងកប៉ិតបាទដបូលផ្នែកខាងមុខវិញចឹងទៅបាទបាននេះគឺជាផ្លាកលេខរយន្តបាទ Tundra វ៉ាសខាងលើខ្ញុំមិនប្រិមត្តបាទអានេះរយន្តម៉ាក Nissan បាទ Nissan ដូចជាពណ៌កដោបំមិញតែពេលយើងមើលពេលយប់ទៅដូចជាពណ៌ខ្មៅប្រហែលមួយប្រិមិត្តបាទផ្លាកលេខបាត់ដំបង PC3392ប្រហែលមួយបាទហើយនេះហើយដូចជាមើលតាមនេះទៅដូចជាមានការខូចអត់មានចំណុចត្រង់ការខូចខាតទេបងប្អូនប្រិមិត្តអត់ដឹងថាគាត់ប៉ះចំកន្លែងតំណាបាទបាទរថយន្ត Nissan ខាងលើនេះអត់ឃើញមានស្នាមប៉ះហ្នឹងបាទបងឡាននេះប៉ះកន្លែងណាអត់ឃើញមានស្នាមប៉ះទេប៉ះតាគីអេបុកឡើងវិលហ្នឹងបាទបងប្អូនប្រិមិត្តបាទមិនដឹងថាពីរថយន្តទាំងពីរគាត់បើកមកពីខាងណាខាងណាទេប៉ុន្តែប៉ះហើយបានវិចមកខាងនេះបាទហើយរថយន្តម៉ា Nissan Color នេះគឺបុកមកបាទគឺវិចកលេខាងស្ដាំផ្នែកខាងក្រោយបាទកប៉ិតកាងអីចឹងទៅប្រហែលបងប្រិមត្តបាទនេះបាទកប៉ិតទ្វារអស់មួយចំហៀងណាបាទខាង Nissan នេះរោងការខូចខាតធ្ងន់បងប្អូនបាទហើយកប៉ិតទ្វារអស់មួយចំហៀងបាទបាននេះម៉ាករយន្ត Nissan ពណ៌ខ្មៅខាងលើអត់ដឹងថា Nissan នេះទេមើលម៉ាក Nissan បាន Nissan ម៉ាកស្អីទេប្រហែលបងប្អូនហើយបាទ Extreal នេះប្រហែលបងប្អូនប្រិមិត្តបាទផលិតបាត់ដំបងម៉ាក PC3392បាទបុកនៅណាបងបុកនៅមុខភូមិភាគ5ផ្លូវទៅអូដំបងដល់រោងការខូចខាតជាហៀងខាងស្ដាំវិកលេខាងក្រោយទៀតប្រហែលមួយប្រិមិត្តបាទកប៉ិតទ្វារខាងស្ដាំបាទតតែម្ដងបាទហើយឥឡូវនេះសមត្ថកិច្ចកំពុងតែបោះវែងណាបាទសមត្ថកិច្ចកំពុងតែបោះវែងនឹងស៊ូនោមពីគីទាំងសងខាងផងដែរប្រហែលមួយប្រិមិត្តបាទ
ួរជាគេគ្នាបានណាបាទលើសមត្ថកិច្ចក៏បានប្រាប់ថាឲ្យភីគីទាំងសងខាងចរចាគ្នាសិនបាទមុននឹងយកទៅរសាទុកផងដែរបើមាននឹងភីគីឡាននៅខាងណាបាត់បងយើងឯងគាត់ថាឡានគាត់ទៅណាបុកកតុយបណ្ដោយឡាននោះគាត់មកបុកកតុយឡានបងអ្នករួមដំណើរមួយឡាននេះមិនអត់ទេវិញខ្លួនវិញខ្លួនមកក្រោយបណ្ដោយបុកចុះឡាននេះគាត់ជិះពីណាមកពីខាងពីខាងតែខាងពីផ្សំមកហើយគាត់បត់ទៅបត់មកឆ្វេងមកខាងនេះអូអញ្ចឹងមានថាគាត់ទៅដែរគាត់ឡើងចង់ឡើងទៅអូតបងឡើងផុតខ្នល់ហ្នឹងគាត់ឡើងផុតខ្នល់ហើយអត់អីទេបងសុំដល់សលេងទេកាលណាគាត់ផុតមកដល់នេះហើយតែឡាននោះគាត់មកលឿនមិនដែរបងធនត្រាវ៉ាសអឺស្ដាប់តាមគាត់និយាយមិញហ្នឹងថាគាត់ឡើងផុតខ្នល់បន្តិចហើយប៉ុន្តែគាត់ពេកមកប៉ះមកដល់អូប៉ះទុកក្រោយហើយចុយមកមកលឿនឡានបត់ឲ្យខ្សែហ្នឹងតែមិនអីទេនេះបាក់តែបងប្អូនហើយមិនបាច់បងអាចបោះបត់លឿនទៀតណាបាទនេះមកតាមការបញ្ជារបស់បងតែគាត់ឃើញហេតុការនីសានពណ៌ខ្មៅខាងលើហ្នឹងគាត់បានប្រាប់ថារយុនីសាននេះគឺជាកដោប្រមេះពណ៌ខ្មៅនេះកដោប្រមេះហ៎បងមើលទៅជាលៀងកដោប្រមេះហ្នឹងឯងកដោប្រមេះបាទហើយគាត់ទិសដៅពីខាងរង្វង់មូលព្រៀបសបាទមកដល់នឹងមុខភូមិភាគ5ហ្នឹងបត់ឆ្វេងម្រងឡើងទៅខាងអូតបងពុកម៉ែបងប្រិមត្តបាទហើយក៏គាត់ឆ្លងមកផុតហើយក៏រយន្តម៉ាក់ធុនត្រាវ៉ាសហ្នឹងបុកបាទចំតាគៀនេះខ្ញុំពេញលំហឹងមិនដាលឲ្យពវលក្បាលបាទបែរទៅខាងត្បូងវិញពុកម៉ែបងប្រិមត្តបាទខ្លងនឹងវលមកជុំពុកម៉ែបងប្រិមត្តបាទមើលទស្សនវិជ្ជាណាហើយនោះរយន្តម៉ាក់ធុនត្រាពណ៌សខាងលើបាទតបានបោះគួយពីទឹកដៅពីរងមូលលោកតាមបងកញ្ញុឈ្មោះទៅខាងរងមូលព្រៀបសបើយើងនិយាយស្ដាប់ទៅគឺពីលិចមកកើតណាបាទហើយក៏ជ្រុលទៅប៉ះនឹងលឿនមកចូលជ្រុលទៅប៉ះនឹងរយន្តម៉ាក់ Nissan ខាងលើហ្នឹងបាទបណ្ដាលឲ្យវិលមកជុំបាទយើងឃើញថាចរាចរណ៍នៅរោងការខូចខាតខ្លួនឯងហើយលោកសមត្ថកិច្ចជំនាញនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងកំពុងតែវោហវែងនិងទប់ពេលឲ្យភីគីទាំងសងខាងសម្របសម្រួលផងដែរហើយឥឡូវនេះសមត្ថកិច្ចក៏បានបើករយន្តម៉ាក់ធុនត្រាពណ៌សនៅមានផ្លាកលេខភ្នំពេញ2BE3397អធិស្ឋានបាទ2BE3397នេះបាទយកទៅអែបខាងហើយបាទអូទៅកាងទៀតបាទបាទបងប្អូនហើយឥឡូវនេះដែរសមត្ថកិច្ចទុកពេលពួកគាត់ចរចាគ្នាមុននឹងឈានដល់យកទៅរាសាទុកណាពុកម៉ែបងប្រិមត្តបាទនិសានហ្មងបាទនិសានអ៊ីត្រៃបាទម៉ាក់និសានអ៊ីត្រៃបងប្អូនបាទតែរថយន្តម៉ាក់ធុនត្រានោះតាមប្រពន្ធពីបងប្អូនគ្រាន់ថារថយន្តម៉ាក់ធុនត្រានោះបើកលឿនលឿនបាទក៏ប្រាំងមិនគ្រប់ឡើងនេះផងដែរសមាជិកបាទជំនាញកំពុងរវល់វិញណាបាទបុកនៅណាបងនៅមុខភូមិភាគ5មុខភូមិភាគ5ផ្លូវបត់ទៅខាងចកាដងហ៎បងផ្លូវនេះបត់ទៅចកាដងហ៎នៅផ្លូវបត់ទៅចកាដងឡើងទៅចកាដងវិញបងប្អូនបាទមុខភូមិភាគ5ណាផ្លូវ8ភូមិភាគ5ទៅចកាដងតែសូមបញ្ជាក់ថាហេតុការណ៍ខាងលើនេះផងដែរគឺអត់មានអ្នករងរបួសទេប៉ុន្តែរងការខូចខាតរឿងធ្ងន់ធ្ងរគឺរយន្ត Nissan X-Trail ពណ៌កណ្ដាលប្រមេខាងលើហ្នឹងមានផ្លាកលេខ
បាត់ដំបង PC 33និង92បាទនោះភ្នំពេញ PBE 33 97អានេះ PC 33 92បាទខុសគ្នាប្រហែលជា5លេខប្រលេខស្ដៀងគ្នាបាទតែ Nissan X-Drive ខាងលើហ្នឹងគាត់រងការខូចខាតខ្លាំងគឺកាឡេខាងស្ដាំនៃរយន្តខាងក្រោយហ្នឹងគឺវីកាឡេហើយបុកឡើងវិលមកជុំហ្នឹងប្រហែលមុនប្រិមិតបាទខាង Nissan ហ្នឹងគាត់ឆ្លងមកផុតហើយតែគាត់មិនដឹងថាគាត់គេចកឡុកមិនទេខាង Nissan ហ្នឹងគាត់មកលឿនហ្នឹងក៏បុកអាតាគៀកពីក្រោយហ្នឹងបណ្ដាលឲ្យវិលមកជុំបាទទៅចិត្តនឹងរបងផ្ទះបងប្អូនប្រជាពលរដ្ឋបាទនៅក្បែរហ្នឹងផងដែរហើយអ្វីដែលសំខាន់គឺមិនមានអ្នករងរបួសទេប៉ុន្តែគាត់នៅរោងការខូចខាតខ្លាំងឥឡូវនេះសមត្ថកិច្ចទុកឲ្យពីគីទៅសងខាងធ្វើការចោះចារគ្នាផងដែរហើយនឹងសម្របសម្រួលគ្នាទៅកុំឲ្យវិញឆ្ងាយអញ្ចឹងណាប្រហែលបងប្អូនប្រិមិត្តព្រោះឯកណីបែបហ្នឹងមិនមានអ្នករងរបួសមិនមានអ្នកប៉ះពាល់ធ្ងន់ធ្ងរបាទគឺយើងអាចចោះចារគ្នាបានគាត់ថាខូចគេហៅថាទ្រព្យសម្បត្តិដែលជាគ្រឿងក្រៅខ្លួនអីចឹងទៅណាប្រហែលបងប្អូនប្រិមិត្តបាទយើងអាចចោះចារគ្នាបានតាមការនិយាយនឹងជជែកវិញ្ញាណគ្នាថាគូគិតបែបណាអីបែបណាអញ្ចឹងទៅហើយណាមួយក៏វាមិនមានអ្នករងរបួសអីណាដល់ធ្ងន់ធ្ងរដល់បញ្ជូនទៅមន្ទីរពេទ្យដែរប៉ុន្តែគាត់តែខូចខាតនៅទ្រព្យសម្បត្តិដូចជាឡាននេះអញ្ចឹងទៅរៀងខ្លួនអញ្ចឹងហើយសមត្ថកិច្ចបានមុនហ្នឹងក៏បានគាត់ស្រែកបញ្ជាក់ដែរនៅក្នុងកាឡាយណាបាទបន្ទាប់ពីគាត់វាស់ហើយគាត់ថាអូនណាចោចាគ្នាសិនទៅអញ្ចឹងណាមិននឹងយកទៅរសាទុកគឺសមត្ថកិច្ចគាត់មិនបង្ខំថាអូកណ្ដីខាងលើត្រូវតែយកទៅរសាទុកដើម្បីដោះស្រាយអីអត់ទេគឺគាត់ទុកពេលវេលាដើម្បីឲ្យភីគីទៅសងខាងលោកធ្វើការដោះស្រាយទៅតាមជំនាញនឹងនីតិវិធីផងដែរណាប្រហែលមកព្រមតែយើងបាទហើយទីតាំងគឺស្ថិតនៅក្នុងភូមិអានេះគេហៅថាភូមិបែកចានថ្មីសង្កាត់ព្រៃបស្ដាច់ក្រុងបាត់ដំបងខេត្តបាត់ដំបងដែលនៅផ្លូវបំបែកទល់មុខនឹងភូមិភឿ5ផ្លូវទៅចកាដងប្រហែលបងប្រិមិត្តយើងបាទនេះផ្លូវមុខភូមិភឿ5យើងនេះប្រហែលបងប្រិមិត្តបាទមិនដឹងឲ្យមានការភ្ញាក់ផ្អើលដល់ប្រហែលបងប្អូនដែលធ្វើដំណើរដូចជាសមាជិកចោះមកបោះវិញផងដែរប៉ុន្តែសូមសរសើរដល់កងកម្លាំងបាទគាត់សុខចិត្តនៅចាំភេកីទៅសងខាងដើម្បីដោះស្រាយនឹងរោដំណោះស្រាយរៀងៗខ្លួនផងដែរគាត់មិនដាច់ខាតត្រូវតែគាត់ចង់និយាយថាមិនដាច់ខាតត្រូវតែយកទៅរសាទុកណាអត់ទេគាត់ទុកពេលឲ្យដោះស្រាយបន្តិចទៀតបើថាដោះស្រាយមិនត្រូវឬក៏យ៉ាងម៉េចអីយ៉ាងម៉ាក៏សមត្ថកិច្ចនឹងធ្វើការទៅតាមនឹងទៀតណាពុកម៉ែបងប្អូនប្រិមិត្តបាទអរគុណណាពុកម៉ែបងប្អូនប្រិមិត្តបាទតែតែងតែចំណាយពេលវេលាបាទរកការតាមដានរកការផ្សាយផ្ទាល់របស់អង្គភាពសាព័ត៌មាន BTB News ជាទីគោរពនិងជាទីស្រឡាញ់ផងដែរហើយសូមបញ្ជាក់មកឡងទៀតករណីខាងលើនេះគឺបាទនោះរវាងរយន្តធុនត្រាពណ៌សឈប់នៅមុខរយន្តសមត្ថកិច្ចខាងនោះបាទប៉ះជាមួយនឹងរយន្តម៉ាក Nissan X-Drive ប្រហែលមកបងប្រិមិត្តបាទ X-Drive ឯងបាទបណ្ដារោងការខូចខាតបាទចហៀងខាងនោះបាទចហៀងតាគៀកខាងនោះដាច់សឹងតែដាច់កាឡេវិកាឡេបងប្អូនប្រិមិត្តបាទដឹងហើយត្រូវការរយន្តស្ទូច 100% ហើយមើលទៅទូបីជាចរចាគ្នាហើយមិនចរចាគ្នាក៏ដោយក៏ត្រូវតែការត្រួតស្ទូចផងដែរព្រោះពួកអីរោងការខូចខាតកាឡេខ្លាំងណាបាទគឺមិនមានអ្នករងរបួសទេបងប្អូនប្រិមិត្តប៉ុន្តែគាត់ថាខូចខាតរយន្តខ្លាំងធ្ងន់ធ្ងរអីចឹងទៅបាទគឺរយន្ត Nissan ខាងលើហើយមុននេះបងបងពាក្យគីទៅសងខាងកំពុងតែគាត់ចរចាគ្នាផងដែរបាទហើយនេះផងដែរខ្ញុំបានតារាក៏សូមបញ្ចប់ការឡាយតែប៉ុណ្្នឹងរកកំហុសគាត់ឆ្កូនឬក៏ពាក្យបិយកាយ